ការពិព្រឹកថ្ងៃទី25ខែមេសាឆ្នាំ2013គណៈគ្រប់គ្រងវិទ្យាស្ថាននិងសាលារៀនអន្តរទ្វីបអាមេរិកាំងបានដឹកនាំដំណើរទស្សនកិច្ចសិក្សាលើកទី1ឆ្ពោះទៅកាន់ប្រទេសសិង្ហបុរីនិងប្រទេសម៉ាឡេស៊ីដែលមានការចូលរួមពីសំណាក់សិស្សានុសិស្សចំនួន35នាក់ឯកឧត្តមអង្គការវិចិត្រនិតគួចមេងលីដែលជាប្រធាននិងជាប្រធានចាងវាងនៃវិទ្យាស្ថាននិងសាលារៀនអន្តរទ្វីបអាមេរិកាំងបានឲ្យដឹងថាកន្លងមកវិទ្យាស្ថាននិងសាលារៀនបានដឹកនាំសិស្សានុសិស្សទស្សនកិច្ចសិក្សាជាច្រើនកន្លែងមកហើយនៅក្នុងប្រទេសកម្ពុជាដូចជាតំបន់កសិកម្មសិប្បកម្មឧស្សាហកម្មទេសចរវប្បធម៌ប្រវត្តិសាស្ត្រនិងតំបន់ពាណិជ្ជកម្មជាដើមហើយនេះជាលើកទី1ដែលវិទ្យាស្ថាននិងសាលារៀនអន្តរទ្វីបអាមេរិកាំងដឹកនាំសិស្សានុសិស្សទស្សនកិច្ចសិក្សានៅឯបរទេសដែលដំណើរទស្សនកិច្ចសិក្សានេះមានរយៈពេល5ថ្ងៃ4យប់ដោយចេញដំណើរពីប្រទេសកម្ពុជានៅព្រឹកថ្ងៃទី25ខែមីនានិងវិលត្រឡប់មកពីប្រទេសសិង្ហបុរីនិងប្រទេសម៉ាឡេស៊ីវិញនៅល្ងាចថ្ងៃទី29ខែមីនាឆ្នាំ2013លោកអង្គការបានឲ្យដឹងទៀតថាដំណើរទស្សនកិច្ចសិក្សានៅឯបរទេសនេះត្រូវបានរៀបចំឡើងសម្រាប់សិស្សភាសាអង់គ្លេសថ្នាក់ពេញវ័យនៃវិទ្យាស្ថានអន្តរទ្វីបអាមេរិកាំងនិងសិស្សថ្នាក់វិទ្យាល័យនៃសាលារៀនអន្តរទ្វីបអាមេរិកាំងក្នុងគោលបំណងដើម្បីឲ្យសិស្សានុសិស្សបានស្វែងយល់ពីការសិក្សារបស់សិស្សនិស្សិតនៅតាមគ្រឹះស្ថានអប់រំនានានិងសាកលវិទ្យាល័យល្បីៗមួយចំនួនដើម្បីជាគន្លឹះក្នុងការកំណត់នៅត្រីវិស័យដល់សិស្សដែលនឹងបន្តការសិក្សាឈានដល់ថ្នាក់ឧត្តមសិក្សានៅឯបរទេសបន្ទាប់ពីបញ្ចប់ការសិក្សានៅវិទ្យាស្ថាននិងសាលារៀនអន្តរទ្វីបអាមេរិកាំងម្យ៉ាងវិញទៀតនេះក៏ជាឱកាសមួយដែលឲ្យសិស្សានុសិស្សបានសិក្សាអំពីសាកលវិទ្យាល័យបរទេសភូមិសាស្ត្រវប្បធម៌និមិត្តរូបតំណាងប្រទេសនីមួយៗទស្សនាទីក្រុងរមណីយដ្ឋានវិមានពាណិជ្ជកម្មតំបន់ទេសចរល្បីៗប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធនិងការរីកចម្រើនផ្នែកបច្ចេកវិទ្យាទំនើបៗនៅឯបរទេសហើយជាពិសេសទៅទៀតនោះសិស្សានុសិស្សនឹងកាន់តែឃើញពីសារៈសំខាន់នៃភាសាអង់គ្លេសដែលត្រូវបានប្រើប្រាស់យ៉ាងទូលំទូលាយជាពិសេសសម្រាប់សមាហរណកម្មអាស៊ានឆ្នាំ2015ខាងមុខនេះលោកអង្គការបានបន្តដែរថាក្នុងដំណើរទស្សនកិច្ចសិក្សានេះផងដែរសិស្សានុសិស្សនឹងបានឆ្លងបញ្ចាំងពីខ្លឹមសារដែលបានសិក្សានៅក្នុងមេរៀនទៅតាមគ្រឹះស្ថានរបស់សមាគមអាស៊ានជាក់ស្ដែងជាពិសេសសកម្មភាពពាណិជ្ជកម្មនិងវប្បធម៌នៃការរស់នៅរបស់ប្រទេសដែលមានសេដ្ឋកិច្ចរីកចម្រើនក្នុងតំបន់អាស៊ីលោកអង្គការបានបញ្ជាក់ផងដែរថាវិទ្យាស្ថាននិងសាលារៀនអន្តរទ្វីបអាមេរិកាំងនឹងរៀបចំឲ្យមានដំណើរទស្សនកិច្ចសិក្សានៅបរទេសជាបន្តបន្ទាប់ទៀតសម្រាប់សិស្សានុសិស្សចំនួនក្រោយៗ